ហ្នឹងហើយអ្នកនរគ្នាឥឡូវប្រទេសថៃកំពុងតែគាំងខ្លាំងណាខែនេះគឺជាខែទុរេនអញ្ចឹងទុរេនដែលថៃនាំចូលទៅប្រទេសចិនហ្នឹងគឺជាទុរេនមួយដែលមានសារជាតិមួយដែលធ្វើឲ្យមានការជំងឺមហារីកអញ្ចឹងណាឥឡូវចិនកំពុងតែឲ្យពន្ធគយពាណិជ្ជាបន្ទាន់ចិនបានបញ្ជាឲ្យត្រួតពិនិត្យយ៉ាងតឹងរឹងចំពោះការនាំចូលពីថៃនិងរកឃើញឃ្លាំងកែច្នៃទុរេនប្រមាណ17តោនត្រៀមនាំចេញខណៈដែលរដូវទុរេនមកដល់ប្រទេសថៃកំពុងតែប្រឈមនឹងបញ្ហាចម្លងមួយដែលដោយសារមន្ត្រីកុយរបស់ចិនបានចាត់វិធានការយ៉ាងតឹងរឹងបំផុតចំពោះផលិតផលទុរេនថៃក្រោយពិនិត្យរកឃើញមានសារធាតុ Plastic Yellow 2ដែលជាសារធាតុបង្កជំងឺមហារីកនៅក្នុងទុរេនថៃដែលនាំចូលមកប្រទេសចិនយោងតាមការផ្សាយរបស់កាសែតម៉ាទីឈុនកាលពីថ្ងៃទី29ខែមេសាឆ្នាំ2025អ្នកនាំពាក្យស្ថានទូតចិនប្រចាំនៅប្រទេសថៃបានប្រាប់សារព័ត៌មានថៃពីវិធានការត្រួតពិនិត្យទុរេននាំចេញទៅប្រទេសចិនដែលបង្កមានការព្រួយបារម្ភថាអាចធ្វើឲ្យទុរេនថៃជាប់គាំងពិបាកបញ្ចេញចិនគឺជាទីផ្សារនាំចេញទុរេនដ៏សំខាន់បំផុតរបស់ថៃដោយការពីឆ្នាំមុនទុរេនថៃស្មើនឹង98%នៃការនាំចេញសរុបមានប្រមាណប្រហែលជា4000លានដុល្លារអាមេរិកចាប់តាំងពីដើមឆ្នាំ2025នេះដោយសារទុរេនថៃមួយចំនួនគឺមិនអាចឆ្លងផុតការត្រួតពិនិត្យនិងត្រូវដាក់ឲ្យនៅដោយឡែកដោយអាជ្ញាធរកុយចិនបានបង្កើតការត្រួតពិនិត្យនិងតឹងរឹងដើម្បីធានាសុវត្ថិភាពចំណីអាហារនាំចូលយ៉ាងណាមិញដើម្បីឆ្លើយតបនឹងរដូវផលិតទុរេនខ្ពស់និងតម្រូវការនាំចេញទៅចិនបានទាន់ពេលវេលាប៉ុន្តែត្រូវធានាបាននូវសុវត្ថិភាពអាជ្ញាធរកុយចិនបានណែនាំឲ្យដំណើរការពិធីធ្វើការពិសេសគឺ24ម៉ោងក្នុងមួយថ្ងៃ7ថ្ងៃក្នុងមួយសប្តាហ៍ដោយបន្ថែមមន្ត្រីនិងឧបករណ៍ត្រួតពិនិត្យដើម្បីស្វែងរកវិធានការដើម្បីសម្របសម្រួលផ្សេងៗទៀតដូចជាការចាក់ថ្នាំទុរេននិងដំណើរការកយបន្ទាន់ធ្វើយ៉ាងណាអាចឆ្លងកាត់នីតិវិធីកយបានទាន់ពេលវេលានៅក្នុងថ្ងៃជាមួយគ្នានេះដែរក្រុមប្រតិបត្តិការពិសេសថៃបានចុះត្រួតពិនិត្យនិងរឹបអូសទុរេនខ្ចីជាង2តោននៅឃ្លាំងផ្លែឈើមួយកន្លែងនៅខេត្តច័ន្ទបុរីហើយបានបែងចែកគុណភាពទុរេនទាំងនោះមុននាំចូលយកទៅកម្ទេចចោលយោងតាមសេចក្តីថ្លែងការណ៍កម្លាំងអាវុធហត្ថខេត្តច័ន្ទបុរីចុះត្រួតពិនិត្យគុណភាពទុរេនសម្រាប់ទំនិញនាំចេញដើម្បីទប់ស្កាត់ទុរេនគុណភាពទាបមិនឲ្យចូលទីផ្សារនាំចេញដោយក្នុងការត្រួតពិនិត្យនោះបានរកឃើញឃ្លាំងកែច្នៃមួយមានទុរេនប្រមាណ17តោនដែលកម្មករកំពុងតម្រៀបនិងវេចខ្ចប់មន្ត្រីបានស្នើសុំត្រួតពិនិត្យដោយអ្នកតំណាងឃ្លាំងយល់ព្រមទន្ទឹមនឹងនោះក៏មានរថយន្តដឹកទុរេនប្រមាណ10គ្រឿងទៀតត្រៀមបើកចតរងចាំលក់ការត្រួតពិនិត្យរកឃើញរថយន្តមួយគ្រឿងមានទុរេនសម្បកខាងក្រៅពណ៌ស្លេកខុសធម្មតាហើយអ្នកបើកបរជាបុរសអាយុ29ឆ្នាំមិនអាចបង្ហាញវិញ្ញាបនបត្រ GAP បាន